បងប្អូនថាផ្ញើ10រៀល20រៀលតិចអានេះបារាំងផ្ញើទៅពួកគិតផងបងប្អូនអើយមើលទៅបង ជម្រាបសួរពុកម៉ែបងប្អូនលោកតាយាយលោកពូលោកមីងថ្ងៃនេះមកផ្ទះពួកគាត់យកពួកគាត់ទៅធ្វើការផ្ទះនេះហើយផ្ទះគាត់នោះសបោសត្វចិញ្ចឹមច្រើនចាំខ្ញុំថតមាន់នេះមាន់ទាទាអីមាន់អានោះរតនាកាន់ដបងរត់តែមួយនោះឲ្យយើងកាន់ដបងទូច មាន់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 ទា Hello, Hello, good morning. សួស្តីជំរាបសួរជំរាបសួរជំរាបសួរបាទអេថតសត្វលេងសិនធ្វើធ្វើសិនណាបញ្ញាបាត់អីហ៎ចាំ9កន្លះចាំយើងចូលធ្វើការអ่าជំរាបសួរ កំដៅរមួយណានោះ មកលេងមកលេងសត្វនេះថតអាមួយកាន់ដបងរត់ហើយ បតាំងប្រាប់ថានេះស្រុកខ្មែរកុំងាយសុំលុយសុំលុយពេក គង្វាសុំលុយសុំលុយពេកមើលស្មៅ មក ស្មៅនេះចង់ស៊ីម៉ោងក៏មិនបាច់ចង់ដែរវាឲ្យ auto ហ្មង អូតូឲ្យ បងប្អូនឃើញអត់ណែថ្ងៃនេះមានសមាជិកថ្មីនារីនារី អល់ហោះបងមកធ្វើស្មៅទៅទេកំណាណា កន្លែងសិតថ្មកាប់កាប់បាត់បានហើយមានដកដៃវាសិតថ្មកាប់ចាឡងមកវិញអស់គ្នាដកដៃ ដកដៃនេះទៅជាប់ដកដៃអត់ដៃទៀត អញ្ចឹងគួយដកដៃហ្នឹងមិនបាច់កាប់ចប់ទេ បងប្អូនដែលចង់មកស្រុកបារាំងរៀនធ្វើស្មៅពីខ្មែរចេះហើយបាទហើយបើថាចេះធ្វើស្មៅទេប្រឡងអត់ជាប់ទេស្រុកនេះមានមកកាហ្វេតែទៅដកដៃ ធ្វើតែអត់ជាប់ទេ បាទទាំងអស់បើបងប្អូនចង់មកប្រឡងសិនដាក់ពាក្យធ្វើស្មៅនៅស្រុកខ្មែរសិនបាទហ្នឹងហើយដាក់ពាក្យជាប់បានមកហើយ បាទអត់ចេះជំនាញអញ្ចឹងអញ្ចឹងដឹងតែចូលទូតដឹងគេឲ្យមកលឿន បាទ ហើយ សួរថាតនោះធ្វើអីជំនាញអីអូខ្ញុំកាខ្ញុំមកដាក់ជំនាញខ្ញុំខាន់អស់ទៅហើយតកែកងឡាននៅខ្មែរដល់ហើយបាទសួរខាងឯងខ្ញុំនៅណាធ្វើអីនៅខ្មែរតកែកងឡានខ្ញុំដល់នេះដល់កែកងឡាន មកដល់នេះតកែខ្ទឹម ជំនាញ មើលសិតថ្ម បាទថ្មនេះបងប្អូនថាផ្ញើ10រៀល20រៀលតិចអានេះបារាំងផ្ញើទៅពួកគិតផងបងប្អូនអើយមើលទៅបងប្រហែល1ម៉ោងស្មើមកគុំដកចង់ញើដៃខ្លាក់ហើយផ្ញើទៅ50អីមកគុំត្អូញអើណាបងប្អូននៅខ្មែរតែមើលវីដេអូហើយចាណាឃើញអ្នកស្រុកគេមិនស្រួលទេថាស្រុកគេស្រុកគេហ្នឹងមើលទៅលុយមិនលុយទេមើលរបានលុយហ្នឹង ញើញើហេដល់កែងហ៎ចិត្តមួយខែសិនណា មុនចង់មកបារាំងអីត្រូវដេកគិតមកខែសិនចាណាសិន ចាណាសិនមកខាងឃើញធ្វើម៉ោង10រៀលហ្នឹងអូលុយសុតលុយដល់សុតអីមិនឯងខ្លាយខ្លាយទេតែដល់ហើយនិយាយរឿងវិញដល់កហើយអ៊ំណអ៊ំ ហៀគាត់ចិត្តទៅត្រែទេគាត់មកធ្វើទៀតហ៎ ចាស់ហើយដល់គាត់ដល់ទៀត បាទជួយចាស់ឲ្យគាត់នៅមក បាទអត់ទុំការងារគាត់ណា ធ្វើស្មៅនេះសុំលុយលើដើមអីអត់បែកកេះអីទេចូលឆ្នាំចូលជុំអីបងប្អូនអើយណិតខ្ញុំផងព្រោះខ្ញុំផឹកតាម12រៀល3រៀលទេអត់ហ៊ានផឹកស្អាហាងមួយកេះនឹងប្រមាណស្រុកគេមានលុយប្រមាណប៉ុណ្ណឹងមិនប្រមាណទេខ្ញុំផឹកអា13រៀលហ្នឹង អូគុណទៅសាយ អូនសាយទៀតនោះ កុំទៅណាកុំណែ អូនសាយនោះណា ចាប់បានគុណទន្សាយอ่ะ ចាប់បានផ្សាយទៀតយើងចាំ យើងចាំយើងចាំ ចាំ វាស្រែក អូយពិសាយស្រួល អូមានអាងាប់មិនគ្នាវាហើយ ហ្នឹងហើយបងប្អូនវាហើយស្គៀមអីហើយគូ អានេះរត់តិចខ្លួននេះខ្លួនពីខ្លួនកក់ ប្រឡែងវានៅនេះឬក៏យកវាឡើងលើហើយឲ្យវាផឹកទឹកចាំប្រឡែងវាឈ្មោលទេអានេះឈ្មោលហ៎មើលប្រឡែងរត់ទៅចាំមើលប្រឡែងវារត់ទៅឲ្យវារស់នៅធម្មជាតិហ៎យើងយកទៅខ្លាចម៉ែឪវាមករោអី តែជន់ណាជន់ នោះយ៉ាក់វាកន្លែងនោះ ដាក់តែ ចូលវាមកមិញឃើញវាមានឈាមហ៎វាមានបងប្អូន3នាក់មិញឃើញងាប់ពីរចិត្តហ្នឹងប្រហែលជាសត្វមន្ត្រីអីវាស៊ីគ្រឿងក្នុងណាហើយមួយនេះវារត់រួចអញ្ចឹងទៅធ្វើម៉េចឯងមានយកវាមកចាំមួយខែពីរខែចឹងចាំធំចាំប្រឡែងវាដើរកាប់ស្មៅមិញកាប់មកប៉ែនេះមកប៉ះវងវា5 6 ណាមួយនោះតាណានោះឯងមន្ត្រីចាប់ឡោះឯងហើយអាមុនរបូតបាត់អីហើយមកមួយនេះប្រឹងរត់ហ៎អេមានតែយកខ្ញុំទៅយកកញ្ច្រែងយកចិញ្ចឹមហ៎ យកទៅពីរ យកពីរខ្ញុំ3 បាទ ហ្នឹងហើយខ្ញុំទៅយកកញ្ច្រែងសិនអញ្ចឹងទៅនេះមកនេះកដងឯគេកដងវាយ ទូចពេក ទៅនៅក្រោយក្រោយក្រោយមានក្រោយវាមិនជួយក្រោយ រោត្រង់ដាក់ទុនសាយណៃទេខ្ញុំដាក់ធុងនោះសិនក៏បានដែរអត់មានមាន ខាងនោះអង្ការនោះ អាមួយស្អាតអត់មន់អានេះមានមួយទេអាមន់ឈ្មោលហ្នឹង មួយឈ្មោះមានមួយទៀតមិនចែកទូចទេ អូពូជអានេះមន់ពូជពូជអីគេបាទនេះ នេះនេះមក ទូច បាទ នេះណា អត់ទេ អានេះមកចេញអូ អូធំធំតា ធំឡោះ អត់អីទេដាក់អាធុងនោះសិនអីចឹងហ៎ថតកញ្ញាតិចសិន Hello ចើញីអត់មានឈ្មោលទេអានេះហ៎គាត់រត់ទិញអាងានឈ្មោលមួយតែអត់មាននេះមានតែអាងានញីទេសភាពជុំវិញផ្ទះគាត់ស្អាតណាស់ព្រលឹមឡើងអីបើខែភ្លៀងអីចុះអាប់ខែជែកនោះមន់ទាទាទាកប៉ាមិនបោះកតុយគេបង្ហាញរឹក អត់អីទេអត់មានអត់អីយកចងធុងអាហ្នឹងក៏វាចេញរួចដែរចេញរួចរួចអត់ទេចេញរួចអាការ៉េងធំហ៎វាចេញរួចអត់អីទេចេញរួច គាត់ដាំផ្លូវកែបមានផ្លូវកែបទឹម ទៅពួនតំដោះ មានតគួនណាមួយអាទិត្យពីរអាទិត្យទៀតហ៎បានមានទិញប៉ោះអត់ដាំអត់ទេអត់ ស្លឹកវាទៅ អានេះគេយកស្លឹក បាទនេះស្លឹកទៅ បាទ នេះឆាតាមជុំ បាទសម្រាប់វីដេអូមានប៉ុណ្្នឹងទេថ្ងៃនេះអរគុណច្រើនសម្រាប់ការតាមដានមិញមកដល់គាត់ឲ្យ fresh ផ្អែមឆ្ងាញ់ផ្អែមឆ្ងាញ់ជាពិសេសយើងធ្វើការហត់ណាបានអីជែកជែកញ៉ាំណាឆ្ងាញ់ហើយឈើ។ គុណច្រើនសម្រាប់ការតាមដានសូមជម្រាបលាតែប៉ុណ្ណឹងវីដេអូថ្ងៃនេះវីដេអូធ្វើស្មៅវីដេអូដ៏រញ៉េរញ៉ៃបាទវីដេអូមានតែប៉ុណ្ណឹងទេអរគុណច្រើនលោកធំលោកពូលោកមីងទំនេរពេកចាប់វាយកចេញពីសបុកខ្លាចសត្វឥន្ទ្រីស៊ីយកឃើញសត្វឥន្ទ្រីហោះឥឡូវយកវាមកលេងវិញសំខាន់រោសបុកវាអត់ឃើញទៀតណាកន្លែងណាទេភ្លេចបាត់ហើយឃើញទេពេលយើងកាត់ស្មៅទៅស្មៅវារលួយងាប់ណារលួយងាប់អញ្ចឹងទៅពេលយើងទុកវាចោលអញ្ចឹងសត្វឥន្ទ្រីអីឃើញហោះអានេះពេលល្ងាចអញ្ចឹងយកវាមកប្រឡែងវិញខ្លាចមេវាមករោបបៅដោះណាសំខាន់ភ្លេចកន្លែងបាត់ហើយនេះខាន់ភ្លេចកន្លែងវាមិនដឹងកន្លែងណាហើយមិញ ម៉ោង8:09នឹងនិយាយហ្នឹងយប់តិចមេវាអាចចេញមករោវាព្រោះមើលតាមអ៊ីនធឺណិតគេថាពួកអាហ្នឹងវានៅផឹកទៅដោះមេវាយប់ឡើងមេវាមកបបៅហើយតែសំខាន់ភ្លេចកន្លែងវាគិតមិននេះ ដើរមកជួទៅ។